បាទទិញសំបុត្រហើយនេះសំបុត្រ ស្អីដែរ ឆែកហើយយើងទៅយកកាបូបយកទៅទុកទុកកាបូបសិនគេឲ្យយកកាបូបចូលនេះបីអ្នកនេះគុនឡាវនេះសងគុណណា សวัสดีមើលផែនទីនេះ OK នេះយកផែនទី ចូល ហើយយើងនៅណាយើងកំពុងនៅលួងបាង ចូលឯណាបងនេះអូនេះចុះចូល ហ្នឹងហើយទី ហើយយើងនៅនេះ 1យើងនៅកន្លែងទី4 ចឹងកន្លែងនេះត្រូវមើលលេខ បន្ទាប់ពីយើងឆែក map ហើយយើងទៅមុខទៀតតចូលវាំងបាទតើតើមួយវាំងចាស់នេះដែរខ្ញុំមិនបានលម្អិតជូនបងប្អូនក្នុងវីដេអូហ្នឹងទេប៉ុន្តែបងប្អូនអាចចូលទៅមើលអឺប្រវត្តិនៅក្នុង link ខាងក្រោមបានខ្ញុំដាក់នៅក្នុង link ខាងក្រោមហើយតាមខ្ញុំដឹងដូចជាមានពាក់ព័ន្ធជាមួយនឹងព្រះពុទ្ធរូបនៅក្នុងវាំងហ្នឹងណាដែលគេតម្កល់គឺតាក់ទងជាមួយនឹងប្រទេសយើងគឺចិនច្រើននេះកន្លែងឆ្វក់គេចេញយើងយើងទៅឆ្វក់ចូលតោះចឹងបន្ទាប់ពីយើងទុកដាក់ស្បែកជើងហើយ គឺយើងដើរចូលទៅក្នុងហើយចាប់ពីកន្លែងនេះទៅគឺគេហាមថតចឹងខ្ញុំអត់មានរូបភាពបង្ហាញបងប្អូនទេ មានតែបន្តទៅខាងក្រៅនេះសែលកមុនធ្លាប់ចាក់ដែរនៅផ្លូវ Tiger កាលមុន ណាដែលធ្លាប់នៅផ្លូវជាតិលេខ1ស្គាល់សែលនៅផ្លូវជាតិលេខ1ហ្នឹងនៅផ្លូវ Tiger ហើយកន្លែងនេះវិញគឺមានរូបពុទ្ធដែលខ្ញុំជំរាបជូនបងប្អូននៅខាងលើហ្នឹងគឺវាពាក់ព័ន្ធជាមួយនឹងប្រទេសយើងហើយកន្លែងហ្នឹងដែរក៏ជាកន្លែងមួយដែលតឹងរឹងណាមានកាមេរ៉ាច្រើនមែនទែនដែលយើងមិនអាចចូលមើលបានឬក៏ថតរូបបានទេអញ្ចឹងយើងមានតែមើលពីខាងក្រៅចប់ចប់រៀបរយនៅយើងមកដល់ជ្រក់ចេញវិញហើយយើងទៅយកកាបូប។